ទីប្រឹក្សាទីក្រុងពេកកាំងប្រមានអាមេរិកថាវិធីធានាការទុបស្កាត់ការនាំចេញវត្ថុធាតុដើមរបស់ចិនគឺក្រំតែជាការចាប់ផ្ដើមតែប៉ុណ្ណោះទីប្រឹក្សាកូនយោបាយពាណិជ្ជកម្មចិនក៏មានអធិបុលមួយរូបបាននិយាយកាលពីថ្ងៃពុធថាការទុបស្កាត់ការនាំចេញរបស់ចិនលើលោហៈធាតុដែលប្រើនៅក្នុងការផលិតបន្តអាជីវកម្ម គឺក្រំតែជាការចាប់ផ្ដើមតែប៉ុណ្ណោះកណាទីក្រុងពេកាំងបង្កើនការប្រយុទ្ធនៃប្រជាពលរដ្ឋប្រឆាំងនឹងទីក្រុងវ៉ាសិនតោននៅប្រមាណនៅប្រមាណថ្ងៃមុនទស្សនកិច្ចរបស់រដ្ឋមន្ត្រីរតនាគីអាមេរិកលោកស្រី Jenet Jeland នៅទៅកាន់ប្រតិជននេះមកតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters ទជនចិត្តក្រុមកាលពីថ្ងៃពុទ្ធលោកស្រី Jenet Jalen ត្រូវបានគេឃើញចាក់ចែងពីទីក្រុង Washington Town ឈ្មោះទៅទីក្រុង Pekang ប្រទេសចិនហើយក៏ទំនងជាបានធ្វើដំណើរទៅដល់ទឹកដីប្រទេសចិនហើយដែរនៅថ្ងៃប្រហោះទស្សនកិច្ចរបស់លោកស្រី Jenet Jalen លើកនេះគឺជាផ្នែកមួយនៃការជំរុញរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden ដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីររក្សាស្ថិរភាពនៃទំនាក់ទំនងទៅពេលភីគី នឹងកាត់បន្ថយហានិភ័យបណ្ដាលមកពីការគិតខុសនៅពេលមានការខ្វែងគំនិតគ្នាប៉ុន្តែនៅមុនពេលលោកស្រី Jenet Jalen ធ្វើដំណើរទៅដល់ទីក្រុងបេកាំងអតីតអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនលោក Wei Zhanggo បានប្រាប់កាសែត China Daily ដែលទំនងជាចង់សម្ដៅទៅរកអាមេរិកថាបណ្ដាប្រទេសនានាកូតើត្រៀមខ្លួនបន្ថែមទៀតប្រសិនបើពួកគេបន្តដាក់សម្ពាធលើប្រទេសចិន លោកបានចាត់ទុកវិធានការគ្រប់គ្រងការនាំចិញ្ចរបស់ចន្ទថាជាការគឺជាកម្ដាប់ដៃធุนមានប្រសិទ្ធភាពនិងក្រွန်តែជាការចាប់ផ្ដើមតែប៉ុណ្ណោះលោកវ៉េអតីតអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកាលពីឆ្នាំ2003ដល់ឆ្នាំ2008និងបច្ចុប្បន្នជាអនុប្រធាននៃមជ្ឈមណ្ឌលសម្រាប់ការដោះដូរសេដ្ឋកិច្ចអន្តរជាតិ បានបន្ថែមថាប្រសិនបើការរដ្ឋបិតរបស់ប្រចាំលោកនិងសម្ព័ន្ធមិត្តលើវិស័យបច្ចេកវិទ្យាទំនើបរបស់ប្រទេសចិននៅតែបន្តនូវវិធានការតបតរបស់ចិននឹងកើនឡើងដែរសេចក្តីប្រកាសភ្លាមភ្លាមរបស់ប្រទេសចិនអំពីការគ្រប់គ្រងដែលចូលជាធរមានចាប់ពីថ្ងៃទី1ខែសីហាទៅលើការនាំចិញ្ចឹមផលិតផល Galilium និង Germanium មួយចំនួនដែលប្រើនៅក្នុងរថយន្តអគិសនីនិងខ្សែកັບអុបតិកនោះបានធ្វើឲ្យក្រុមហ៊ុនចិញ្ចើមព្យាយាមធានាការផ្គងនិងដំឡើងថ្លៃផលិតផលទាំងនេះការប្រកាសពីការគ្រប់គ្រងការនាំចិញ្ចែងរបស់ជំនះនេះបានធ្វើឲ្យបានធ្វើឡើងនៅមុនថ្ងៃបុណឯករាជ្យរបស់សាររ៉េមុនពេលនិងមុនពេលលោកស្រី Jenelle ទទួលសណ្ឋាគារនៅទីក្រុងបេកាំងចាប់ពីថ្ងៃប្រហុស ក្រុមអ្នកវិភាគមើលឃើញថាវាបានកំណត់ពេលវេលាយ៉ាងច្បាស់ដើម្បីផ្ញើសារទៅកាន់រដ្ឋបាលរបស់លោកជូបៃដិនដែលបានហាមឃាត់ការនាំចេញបន្ទះឈីបទៅកាន់ប្រទេសចិននិងជំរុញសម្ព័ន្ធមិត្តដូចជាប្រទេសជប៉ុននិងហូឡង់ឲ្យធ្វើតាមខ្លួនអ៊ីចឹងដែរចំណាត់ការរបស់ប្រទេសចិនបែបនេះក៏បានបង្កើនកង្វល់ដែរថាប្រទេសចិនអាចនឹងរឹតបន្តឹងលើការនាំចេញវត្ថុធាតុដើមកម្ររក្រុមរំបានតាមទៀត ក្នុងពេលខាងមុខដោយក្រុមអ្នកវិភាកបានចង្អុលបង្ហាញឲ្យឃើញពីការទប់ស្កាត់ការនាំចេញដែលប្រទេសជិនធ្លាប់បានអនុវត្តកាលពី12ឆ្នាំមុននៅក្នុងជលោះជាមួយប្រទេសជប៉ុន